បងប្អូនជាទីស្រឡាញ់ខ្ញុំបាញ់មិញនៅពេលយើងបានជួបគ្នានៅមុខប្រទេសបងស្រីឧបការៈគុណដូចជាជួបគ្នានៅខ្លងទ្វារនៃទីក្រុងយេរូសាឡិមរួមជាមួយមហាជនយើងបានពោលថាសូមព្រះជាម្ចាស់ប្រទានពរដល់ព្រះមហាក្សត្រដែលយាមមកនៅក្នុងព្រះនាមព្រះម្ចាស់សូមសេចក្តីសុខសាន្តកើតពីឋានបរមសុខមកសូមលើកដំកើងសេរីរុងរឿងរបស់ព្រះអង្គនៅឋានដ៏ពុំពូបំផុតសូមសេចក្តីសុខសាន្តយាមមកពីឋានបរមសុខដើម្បីណែនាំឲ្យមនុស្សលោករស់នៅក្នុងសេចក្តីសុខសាន្តនេះជាអ្វីដែលយើងបានពោលប៉ុន្តែពេលយើងហែកចូលនៅក្នុងទីក្រុងយេរូសាឡិមរួមជាមួយព្រះយេស៊ូវនៅពេលយើងកំពុងអង្គុយរួមតុជាមួយព្រះយេស៊ូវភ្លាមមានបញ្ហាជាមួយនៅក្នុងក្រុមសាវកដោយសារក្រុមសាវកដែលបានឃើញសេចក្តីសុខផ្ទាល់ភ្នែកគឺព្រះយេស៊ូវខ្លួនឯងបានរួមតុជាមួយគេដើម្បីជប់លៀងនៅពេលនោះក្រុមសាវកគេរវល់នឹងអីក្រុមសាវកចែកទាក់តែងគ្នាចង់ដឹងថាក្នុងចំណោមពួកគេនរណាមានឋានៈធំជាងគេតាមពិតគេឆ្លៀតឱកាសដើម្បីឆ្លុះគ្នាអ្នកណាជាអ្នកធំជាងគេអ្នកណាមានអំណាចខ្លាំងជាងគេអ្នកណាអាចដឹកនាំគេអ្នកណាអាចធ្វើមេគេនឹងសំណួរនេះជាប្រភពនៃគ្រប់បញ្ហាដែលកើតឡើងនៅក្នុងជីវិតរបស់យើងផ្ទាល់ជំទាស់នៅក្នុងពិភពលោករបស់យើងសង្គ្រាមអ្នកណាជាអ្នកធំជាងគេនឹងច្រើនដងច្រើនសារអត់មានការសន្តានីដើម្បីឆ្លើយអ្នកណាអាចដឹកនាំអ្នកណាអាចគ្រប់គ្រងផ្ទុយទៅវិញយើងចាប់ផ្ដើមប្រអំពើហិង្សាយើងចាប់ផ្ដើមបង្កើតសង្គ្រាមនិងសង្គ្រាមដែលយើងមើលឃើញសពថ្ងៃនៅក្នុងប្រទេសអ៊ុក្រែនគឺដោយសារនឹងយើងចង់មានអំណាចយើងចង់ធ្វើជាមនុស្សខ្លាំងយើងចង់ប្រចាំងគ្នាមូលហេតុព្រះយេស៊ូវបានសោយជីវង្គតមូលហេតុគេបានកាក់ដីព្រះយេស៊ូវដូចនេះព្រះយេស៊ូវបានមានព្រះបន្ទូលតែមួយដែលណែនាំឲ្យគេអានចិត្តព្រះយេស៊ូវជាព្រះគ្រីស្ទព្រះយេស៊ូវជាព្រះយេស៊ូវជាព្រះជាម្ចាស់ហើយនៅពេលហ្នឹងជាមូលហេតុជំរឿដែលគេណែនាំឲ្យព្រះយេស៊ូវសោយជីវង្គតដោយសារក្រុមមហាបូជាចារ្យក្រុមនិយុគបូជាចារ្យក្រុមធម្មចារ្យគេខ្លាចបាត់បង់អំណាចរបស់គេខ្លាចព្រះយេស៊ូវណែនាំមហាជនជំនួសគេខ្លាចដោយសារគេឃើញផ្ទាល់ភ្នែកព្រះយេស៊ូវណែនាំឲ្យមហាជនមកតាមព្រះអង្គព្រះយេស៊ូវព្យាបាលអ្នកជំងឺព្រះយេស៊ូវលើកលែងទោសដោយនាមព្រះជាម្ចាស់ព្រះយេស៊ូវចាប់អារម្មណ៍អំពីអ្នកតូចតាចព្រះយេស៊ូវចាប់អារម្មណ៍អំពីអ្នកដែលគ្មានជីពឹងដែលរត់អំណាចទុកចោលដែលសាសនាអ្នកដឹកនាំសាសនាទុកចោលដែរហេតុនេះហើយគេត្រូវការចាប់ព្រះយេស៊ូវត្រូវការកាក់ដីព្រះយេស៊ូវត្រូវការសម្លាប់ព្រះយេស៊ូវដោយសារអីព្រះយេស៊ូវរំខាននឹងនេះគេកំពុងជំទាស់គ្នាដោយសារអីរឿងតែមួយអ្នកណាមានអំណាចណែនាំឲ្យមានអំពើហិង្សាការសោបគ្នាណែនាំឲ្យយើងរកផ្លូវនៅមេជបាយកោះនឹងសិលធម៌មេជបាយងងឹតអាក្រក់ដែលណែនាំមកយើងចង់បង្ហាញថាយើងជាអ្នកធំញ៉ៃស៊ូដែរមូលហេតុយូដាអ៊ីស្ការីយ៉ូតដែលជាសាវករបស់ព្រះយេស៊ូវនៅក្នុងក្រុមគ្រីស្ទូតពិសេស12រូបបានក្បត់ព្រះយេស៊ូវដោយថាព្រះយេស៊ូវទៀតមូលហេតុមហាជនដែលពេលព្រះយេស៊ូវកំពុងយាងចូលនៅក្នុងទីក្រុងយេរូសាឡិមកោតសរសើរព្រះយេស៊ូវទទួលស្គាល់នេះជាព្រះមហាក្សត្ររបស់យើងនឹងប៉ុន្មានម៉ោងក្រោយមកគេស្រែកប៉ុន្មានដងឆ្កានទៅមូលហេតុគេដូរកំណត់ភ្លាមដូចនេះទោះបីលោកប៉ុងស្ពីឡាតមិនរកឃើញមូលហេតុណាមួយដើម្បីកាក់ដីព្រះយេស៊ូវក៏ដោយសារអីលោកយូដាបានទទួលលុយពីក្រុមបូជាចារ្យដើម្បីក្បត់ព្រះយេស៊ូវមហាជនសង្ស័យបានទទួលលុយដែរ
ដើម្បីឆ្លើយថាឆ្កានទៅពុករលួយពីដើមរៀងមកក៏មានដែរនឹងការដូរគំនិតរបស់គេភ្លាមគឺដោយសារអីដោយសារនឹងសុខចិត្តឲ្យព្រះយេស៊ូវសោយទីវង្គតជំនួសបារណាបាដែលជាគិតកោដែលបានសម្លាប់គេដែលជាចៅព្រៃដ៏ធ្ងន់ធ្ងរបំផុតនៅក្នុងរឿងព្រះយេស៊ូវរងទុក្ខលំបាកយើងមើលឃើញគ្រឿងទាំងអស់ដែលណែនាំឲ្យសពថ្ងៃនៅមានសង្គ្រាមដដែលឲ្យសពថ្ងៃមានអំពើហិង្សានៅក្នុងសង្គមរបស់យើងជួនកាលនៅក្នុងព្រះសហគមន៍របស់យើងមានអីទាំងអស់ការឆ្លណែនស្រែកឃ្លាននឹងអំណាចពុករលួយភ័យដោយសារយើងខ្លាចនៃអំណាចជីជន់យើងនឹងកម្លាំងនៃអាវុធមានតែអស់ដែលណែនាំឲ្យសពថ្ងៃឆ្នាំ2021ដល់คนในពនបានប្រទេសនៅពនបានសង្គមយើងឃើញទាំងសង្គ្រាមទាំងអំពើហិង្សាទាំងជីជន់សង្កត់ប្រជាជនប៉ុន្តែថ្ងៃនេះនៅពេលយើងសូមលើកមើលព្រះយេស៊ូវនៅទូលមុខក្រុមមហាបូជិចាព្រះយេស៊ូវនៅទូលមុខលោកពីឡាតព្រះយេស៊ូវនៅទូលមុខមហាជននៅពេលនោះព្រះយេស៊ូវបើកផ្លូវថ្មីគឺមីគានៃសេចក្តីសុខសាន្តមីគានៃសុខសន្តិភាពមើលព្រះយេស៊ូវរួមជាមួយគ្នានៅពេលក្រុមសាវកកំពុងចែកតួតែងគ្នាដើម្បីដឹងថាអ្នកណាជាអ្នកធំជាងគេចម្លើយរបស់ព្រះយេស៊ូវគឺអីក្នុងចំណោមអ្នកខ្វល់គ្នាអ្នកដែលធំជាងគេត្រូវធ្វើតូចជាងគេហើយអ្នកដែលនឹងដឹកនាំគេត្រូវបម្រើគេអ្នកដែលអង្គុយនៅតុនឹងអ្នកបម្រើតុតែអ្នកណាធំជាងគេធម្មតាអ្នកអង្គុយតុធំជាងគេធំជាងអ្នកបម្រើតុរីឯខ្ញុំនៅកណ្ដាលចំណោមអ្នកខ្វល់គ្នាខ្ញុំធ្វើជាអ្នកបម្រើទៅវិញបាទនេះជាផ្លូវនៃសេចក្តីសុខយើងជាអ្នកធំជាងគេប៉ុន្តែយើងជាអ្នកបម្រើមុនគេបងអស់នៅពេលព្រះយេស៊ូវចិត្តសោយទីវង្គតព្រះយេស៊ូវចេញពីជប់លៀងជាមួយក្រុមសាវកហើយនៅពេលនោះព្រះយេស៊ូវទៅធ្វើអីទៅអធិដ្ឋាននឹងអញ្ជើញក្រុមសាវកអធិដ្ឋានដែរទោះបីគេដេកប៉ុន្មានដងប៉ុន្មានសានឹងព្រះយេស៊ូវមានព្រះបង្ទូលនេះដ៏សំខាន់បំផុតដែលណែនាំឲ្យយើងឃើញសេចក្តីសុខសាន្តដ៏ពិតប្រាកដនៅពេលព្រះយេស៊ូវទូលអង្វរព្រះបិតាកុំឲ្យពេញនៃទុក្ខលំបាកទៅដល់ទូលបង្គំប៉ុន្តែព្រះយេស៊ូវបានថែមថាប៉ុន្តែសូមកុំឲ្យសម្រេចតាមចិត្តទូលបង្គំឡើយគឺឲ្យសម្រេចតាមព្រះハរតីរបស់ព្រះអង្គវិញអ្វីៗទាំងអស់នៅក្នុងព្រះハរតីរបស់ព្រះបិតាដើម្បីរកឃើញផ្លូវនៃសេចក្តីសុខសាន្តនៅពេលក្រុមគ្រីស្ទូតចាប់ផ្ដើមប្រើអំពើហិង្សាដោយសារគេបានចាប់ព្រះយេស៊ូវដោយមានដាវដែរដូច្នេះគេចង់សងសឹកគេមើលឃើញអំពើហិង្សាគេចង់សងសឹកដោយប្រើអំពើហិង្សាប៉ុន្តែនៅពេលនោះទោះបីគេបានកាត់ត្រចៀនៃបំរើម្នាក់ព្រះយេស៊ូវមានព្រះបង្ទូលភ្លាមបំណឹងបានហើយនឹងព្រះយេស៊ូវមិនតែនិយាយទេព្រះអង្គក៏ពាល់ត្រចៀបរោះនោះឲ្យប្រោឲ្យគាត់បានជាសះស្បើយដូចពីដើមផ្លូវនៃសេចក្តីសុខសាន្តកុំឆ្លើយអំពីអំពើហិង្សាដោយប្រើអំពើហិង្សាសូមលោកសេឡានៅពេលលោកសេឡាកំពុងក្បត់ព្រះយេស៊ូវហើយនេះយើងឃើញតែនៅក្នុងគម្ពីរលូកាដែលយើងបានស្ដាប់ទាំងនេះថ្ងៃនេះនៅពេលនោះមន់រងាវបានឡាយព្រះយេស៊ូវបានធ្វើអីព្រះអង្គម្ចាស់បើព្រះពេះតតមកលោកសេឡានិងលោកសេឡាបានយំដោយសារមើលឃើញព្រះハរតីស្រឡាញ់អាណេតាសូរបស់ព្រះយេស៊ូវនៅក្នុងភ្នែករបស់ព្រះអង្គតែម្ដងនៅពេលនោះព្រះយេស៊ូវមិនកាក់ដីវិនិច្ឆ័យប៉ុន្តែមើលឃើញនៅក្នុងសេចក្តីស្រឡាញ់ដើម្បីឲ្យលោកសេឡាទៅមុខតទៀត
ne meul robier pre Jésus, ne pel que compong vieil pre Jésus, ne pel que compong che promat pre ong che cheran taim tiet, ne pel que chom ok pre Jésus ne skiem sngat, men schlai top, aung kbal, ne skiem sngat tiet. Et ne pel lok cela que kom tim tiet chom lai pi pre Jésus oi schlai to, che pre mohak sat, che pre kri pet men oi schlai to, ponte, pre Jésus ne skiem neng min pre bong tul tai mui, kunek aeng del niei hai, trum trau men, pre Jésus men pra, som leng klang, pre Jésus men schlai to, pre Jésus men kut kom bit chobai de beka pier koat, pre Jésus nai noam, oi kas ob, toi, den bei oi te oknir, ming segedei sok no knon dungchet. Kak dei pre Jésus hai, pre Jésus troka li churchkan, nen churchkan ni tun menten, poten opel nou, tu bei un keun setrei del compong yum da oi sa ke anet pre Jésus men chang oi ke anet pre angte, pre Jésus min pre bang tul tai mui, setrei krong Jerusalem oi, kom yum sauk anet kiom te vei, cho yok sauk anet kluneng neng ko nieng win. Te bet no trai kroi neng min ke polta, setrei del atmin kon, setrei del atmin bombao kon ku min sope men kol hai. Pre Jésus nai noam, oi meul ptoal klun, de bei min kom lang satiet mei, kom oi meul pre Jésus, neng anet pre Jésus te. Pre Jésus dak klun, tie bon pot. Ne moha kompul. Ne pel pre Jésus kompong ne le churchkan. Kompong chu ne krong kluen robo preang, ne krong rupkai robo preang, vai dei kol hai, ne kadautiet, moha chun kompong chom ok, ti hien kompong sai, chu tiang chet, tiang plau kai, tiang plau chet, ne pel nou pre Jésus min prebang tul tai mui, del prebang tul ni po pendoi atanei, au prebeida oi, som preang, le kleng to oi nek tiang ni pang, de bet ke men deng ta, ki kopong te evei lai. Et tu bei chimoy ki te ko del chuap chimoy koat, ko pre Jésus min prebang tul, den bei lek tuk chet koat, oi deng ta, ne traini, nek ban te tan borome sok chimoy kiom. Pel velie chong kroi, ko pre Jésus le kleng to, at min prebang tul na mouy, meul ngiei moha chun del somlap koat, ti hien moha bo chicha ni yuk bo chicha, pre Jésus le kleng to, neng le kleng to tiet. Neng som bon pon chaparom, on pi prebang tul chong kroi robo pre Jésus. Pre beida, tout bon koum som prokol vinyen robo tout bon koum, te knon pre hoa pre anguin. Vei te o, mopi pre beida, vei te o, te protien te pre beida win. Mon potiet isolagne, no pelni un ban keugne, plau, nei sok sante piep, bomra, le klengto, jet anet meta, tslai top doi atpre hengsa, atitan, segedei srolagne, somra bompon a etiet tienit, ti vet somra bompon a etiet, ti vet del yung tvai te ang strong te le pre chimcha, ti prebeida robo yung, ni, ti plau, del pre Jésus ne knong rong tu klumba robo preang, an chung yung, ne knong atet piset kan mukni, den bei au yung pto al kluon, bon to, kai prechet komnet, den bei au pipo plok robo yung, kai prechet komnet, neng den bei au yung pto al kluon, presa hakum robo yung, sankum yung, pipo plok yung, rokeun, segedei soksan, del yung chong ban, segedei soksan, del mopi san bormesok. Bon podiet Israël, doi som lung meul, pre Jésus Christ ne le churchkan, au yung chol, ne knon at komban, nei pre chun robo pre chimcha, del nae noam, oi monulog, rokeun, sok santepiep. Amen.